ក្រុមគ្រួសារអាលិចបានទៅសេះនុវិលបានទុកអាលិចនឹងសត្វឆ្កែមួយក្បាលនាងក៏នឹកឃើញថាចង់ជួបជុំមិត្តភ័ក្តិដើម្បីធ្វើផាធីនៅផ្ទះម្ដងមួយរំពេចនោះនាងបានខលទៅមិត្តភ័ក្តិរបស់នាងដើម្បីចូលរួមកម្មវិធីពេលកំពុងរាំលេងសប្បាយសត្វឆ្កែនោះចេះតែព្រុសមិត្តភ័ក្តិរបស់នាងដោយសារទៅធ្វើបែបនោះហើយវាព្រុសមិនឈប់នាងក៏សម្រេចចិត្តយកវាទៅឃុំនៅក្នុងបន្ទប់បណ្ដោះអាសន្នក្រោយពេលផាធីចប់នាងនឹងដោះលែងឆ្កែនោះវិញហើយនៅក្រោយពេលដែលនាងនាំឆ្កែរួចបានរយៈពេល2ម៉ោងពេលបាក់ទ្វារចូលទៅឃើញឆ្កែរបស់នាងដេកស្លាប់នៅក្នុងបន្ទប់នាងឃើញដូចនេះក៏រត់រះទៅខលប្រាប់ប៉ូលីសមកភ្លាមក្រោយពេលដែលប៉ូលីសមកដល់ប៉ូលីសរូបនោះបានខ្ចីទូរស័ព្ទនាងយកមកមើលប៉ូលីសក៏កត់សម្គាល់បាននៅជនសង្ស័យនោះបានភ្លាមៗតើអ្នកអាចដឹងទេថាមួយណាដែលជាអ្នកសម្លាប់ឆ្កែមួយនោះអ្នកអាចចុចស្តុកឬក៏ចាក់សារឡើងវិញដើម្បីមើលវាម្ដងទៀតយើងមានពេល20វិនាទីដើម្បីឆ្លើយតបនៅចម្លើយមួយនេះចម្លើយគឺណិចជាអ្នកសម្លាប់សត្វឆ្កែនោះដោយមានខ្សែក្រវ៉ាត់នៅជាប់នឹងសត្វឆ្កែមួយនោះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា